សួស្តីបងប្អូនលោកគ្នាលេខជាកម្មវិធីមួយដែលលេងបាទហើយដកលុយតាម PayPal ផ្នែកនៃ PayPal ផងដែរបាទកម្មវិធីនេះណាខ្ញុំបាទទើបតែលេងរយៈពេលតែ2ថ្ងៃបាទគឺខ្ញុំធ្វើការដកលុយប៉ុន្តែមិនទាន់បានជោគជ័យទេគាត់តែណែនាំបងប្អូនលោកគ្នាចង់សាររបស់អាចដោនឡូតជួបកម្មវិធីនេះបានលីងគេមកដល់តាម PayPal ផងដែរបងប្អូនលោកគ្នាបាននេះគ្រាន់តែពាណិជ្ជកម្មទិញទូចបាទទៅពាណិជ្ជកម្មមកយើងធ្វើការចុចចាក់បាទទីកម្មវិធីនេះគឺនេះគឺលីងទៅបងប្អូនលោកគ្នាបាទហើយមិនដឹងថាដកលុយបានទឹកទឹកឬក៏យ៉ាងណាទេខ្ញុំមកទើបតែសាររបស់គឺចំនួន7ថ្ងៃគឺដឹងរបស់លុយគឺបើសិនជាវាដកបានទឹកទឹកគឺសម្បត្តិនឹងធ្វើជាវីដេអូចែកលើទៅដល់បងប្អូនទាំងអស់គ្នាគឺកម្មវិធីនេះបាទគឺរយៈពេល7ថ្ងៃទើបឲ្យដល់លុយបានបងប្អូនគ្នាបាទគឺកម្មវិធីគឺអត់ប្របាលើទីបងប្អូនគ្នាគឺគាត់តែលូតជាចាក់ដុល្លារមកហើយវាក៏ដែរទៅគឺវាគ្រប់ចំនួនលុយហើយយើងត្រូវការដកទៅបាទគឺងាយស្រួលសម្រាប់កោបបងប្អូនគ្នាដែលលេងហ្គេមបាទបាទនេះជាដល់លូតទៅយើងជួយបាទនេះជាកំណត់នៃ PayPal បងប្អូនគ្នាបាទខ្ញុំបាទជួយក្នុង PayPal បាទនេះជាកំណត់នៃ PayPal ខ្ញុំបាទជួយកតចំនួន300ដុល្លារ500ដុល្លារបាទហើយបាន800ដុល្លារទៀតខ្ញុំបាទនឹងយក Gmail បាទដែលយើងកាត់កំណត់នៃ PayPal យកមកដក800ដុល្លារនេះទៀតបាទគឺតើវាអាចឲ្យយើងបានឬក៏អត់បាទតើកម្មវិធីនេះគឺវាដាក់រយៈពេល7ថ្ងៃរបស់គ្នាបាទបាទនេះគឺគឺជាសត្វប្រាក់ដកចេញបានគឺរយៈពេល7ថ្ងៃបាទ7ថ្ងៃគឺយើងដកតើបានឬមិនបានបាទបាទកម្មវិធីនេះស៊ីសងនៅបងប្អូនអ្នកនេះបាទយើងលេងទៅបាទគឺរយៈពេលតែមួយថ្ងៃយើងនឹងគ្រប់លុយហើយបានគឺកម្មវិធីថ្មីបាទគឺការបោកប្រាស់ឬមិនបោកប្រាស់ស៊ីសងនឹងយើងសាក់បងខ្លួនឯងបាទបាទគឺមានចំនួន10000ដុល្លារបាទនេះគឺខ្ញុំបានបាយ Gmail ចំនួន Gmail របស់ខ្ញុំបានបាយចូលបាទក្នុងករណីPayPal បាទគឺរយៈពេល7ថ្ងៃទើបដល់លទ្ធផលអពុនអ្នកគ្នាបាទនេះគឺសត្វប្រាក់800ដុល្លារបាទឥឡូវខ្ញុំជិតថែទៅបាទបាទទីតើបាទនេះអពុនអ្នកគ្នា